ហើយស្រីថ្ងៃនេះយើងគិតដាក់ឡានក្រុមឲ្យអត់ឆ្នាំនេះយើងបានជំនួយទៀតពីកូរ៉េមក200ឡានទៀតយើងដាក់ឲ្យខេត្តបានច្រើនជាងហ្នឹងហើយដាក់កម្ងងទឹះទៅសៀមរាបឲ្យបានច្រើនទេសៀមរាបនឹងដល់មានជ័យទីមានជ័យដែរទីមានជ័យ5ហ្នឹងផ្លូវជិតលេខ5ផ្លូវជិតលេខ6ហ្នឹងហើយដាក់ពង្រាយឡានដើម្បីកុំឲ្យតាក់ស៊ីឬក៏ឡានក្រុងឲ្យឡើងថ្លៃឥឡូវយើងមានឡានទៅបាន200គ្រឿងទៀតសរុបទាំងអស់ប្រហែល100គ្រឿងហើយ400គ្រឿងយើងដាក់អារថយន្តហ្នឹងហើយយើងឧបត្ថម្ភអ្នកដែលគ្នាបើកបលតែបាននេះបន្តិចទៅហើយជួនកាលគ្រូសាខ្លះគឺយើងបើកចុះបើកឡើងទៅប៉ុណ្ណាគ្នាអ្នកបើកតល់តែ2អ្នកនោះ2អ្នក2អ្នកណាតាមបីយើងបច្ចេញឡានក្រុងប្រមាណ100គ្រឿងមើលដឹកប្រជាជនដើរលេងចូលឆ្នាំអ្នកដែលអត់មានមធ្យោបាយគឺទៅតាមឡាននោះទៅតាមឡានទៅអានឹងតាមបីយើងគិតគូរទាំងអស់គ្នា